បាទអឺម៉ូតូម៉ូតូ click ហ្នឹងនិយាយទៅគឺជាងមុនគាត់ធ្វើគាត់លេងខ្ចៅគាត់លេងទ្រុឲ្យគាត់រត់ខ្ចៅពីលើថែមដល់ចឹងទៅវាធ្វើឲ្យអត់ចិត្តជ្រាបទឹកតាមរងក្បាលកន្លះបាទឥឡូវខ្ញុំចាប់ផ្ដើមកាត់យកក្បាលប្រឡុងហ្នឹងចេញដោយសារក្បាលប្រឡុងហ្នឹងវាមូវិលតាមហ្មងបាទនិយាយទៅមូអត់បានទេតោះតែយើងកាត់វាចោះវាចោលបាទនិយាយទៅ4ដើមហ្នឹងបើធ្វើឲ្យយើងត្រូវការមូមូឲ្យតឹងតឹងបើមូធូមួយគឺគឺបែបហ្នឹងហើយបងប្អូនបាទតាមមូអត់តឹងគឺបែបហ្នឹងហើយគឺទឹកចូលឆេះអត់ស្រួលទេមើលឥឡូវហ្នឹងបានដល់ខ្ញុំហើយឡើយឥឡូវចាប់ដើមបំបែកវាចេញមកនេះឃើញទឹកដក់នៅលើច្បាប់ប្រេងបាទទឹកក្របតំណក់ទឹកវារងអីមើលដល់ពេលខ្ញុំដាក់ទៅវិញខ្ញុំដាក់រងថ្មីហ៎បាទអត់មានដាក់ទឹកវិញទេតរកគ្រឿងវាដាក់វិញបាទ ប៊ីស្តុងនេះក៏អស់ដែរបាទខូចអស់ហើយនេះអរគុណច្រើនបងប្អូនដែលបានទស្សនាវីដេអូហើយមកជាចាំជួយ like share ឲ្យផងបាទជួយ share 2 3ហ៎បាទហើយឥឡូវហ្នឹងមើលប៊ីស្តុងបាននេះវាលាក់អស់នេះលងខ្លួនដែរបាទស្រេស្រេគាត់ទុំដោដែរឥឡូវស៊ីខ្ទេចខ្ទីអស់លេងហើយចឹងអស់ប៊ីស្តុងមកគ្រាប់ទៀតនៅផ្សំគ្រឿងនៅ